បាទជំរាបសួរអតិថិជនហាងកង់ចាក់ងាទាំងអស់គ្នាបាទសម្រាប់ S-Work យើងសល់តែមួយគ្រឿងនេះទេសម្រាប់ stock វគ្គទី1ដែលយើងបានរៀបចំក៏មុនប្រហែលជា30មួយគ្រឿងជាងបាទឥឡូវយើងសល់តែមួយគ្រឿងទេយើងបានរៀបចំជូនជាមួយនឹងដៃស្ទៀង SNR ដែលជាប់កសេដែលមានតម្លៃថ្លៃគុណភាពខ្ពស់បាទជាមួយនឹងបូមអឺរកសុក Rancon បាទប្រភេទប្រើលុយមីញ៉ូមទាំងអស់ស្រាលបាទជាមួយប្រាំង Shimano MT 200បាទជាមួយនឹងគ្រឿង Dere បាទខ្នងយើងប្រើខ្នង Sunring ដុំយើងប្រើដុំប្រភេទកាឡេឬក៏ Ratchet បាទឡាយជាមួយនឹងក្បាលកម្មពណ៌ស្វាយផងដែរបាទសម្រាប់ទូអូកង់នេះជាប្រភេទទូអូកង់ S-Work តៃវ៉ាន់បាទជាប្រភេទពណ៌អឺ Charlemont Green Purple មានថាវាឆ្លុះចេញពណ៌ស្វាយនិងពណ៌អឺបៃតងបាទសម្រាប់កែបក៏ខ្ញុំប្រើកែប S-Work Original ដែរបាទបង្គោលកែបអលុយកាបោនបាទជាមួយជង្គង់ Shimano Dere មុខខា36ធ្មេញបាទបាទជាមួយនឹងគ្រឿង12លេខ Shimano Dere សុទ្ធតែម្ដងបាទខ្នង Sunring Tubeless ជាមួយនឹងសបក Swabi Rapid Ray បាទប្រភេទនេះរត់ស្អាតមែនទែនបាទសិនបងបងប្អូនមានចំណាប់អារម្មណ៍ចង់បានកង់មួយនេះសូមជួយតាក់ទងមកហាងកង់ចាក់ងាទាំងអស់គ្នាអរគុណជម្រាបលា។